ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល បាតុភូតកូរន្ទះនឹងខ្យល់កន្ត្រាក់ចាប់ពីថ្ងៃទី9ដល់ថ្ងៃទី15ខែកញ្ញាព្រោះថានឹងមានភ្លៀងធ្លាក់ពីកម្រិតតិចតែច្រើនយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃអង្គារទី8ខែកញ្ញាឆ្នាំ2020នេះបានឲ្យដឹងថាចាប់ផ្ដើមចាប់ពីថ្ងៃទី9ដល់ថ្ងៃទី15ខែកញ្ញាខាងមុខនេះប្រទេសកម្ពុជានឹងមានភ្លៀងធ្លាក់ពីកម្រិតតិចតែច្រើន តាមរយៈការតាមដាននៃការវិវត្តនិងប្រែប្រួលជាបន្តបន្ទាប់នៃស្ថានភាពអាកាសធាតុសង្កេតឃើញថាប្រព័ន្ធសម្ពាធទាបអូសបន្លាយឆ្លងកាត់ភាគខាងជើងប្រទេសថៃឡាវនិងវៀតណាមខណៈខ្យល់មូសុងនិរដីមានល្បឿនមធ្យមបក់លើកម្ពុជាស្ថានភាពបែបនេះគឺធ្វើឲ្យទី1បណ្ដាខេត្តនៅតំបន់វាលទំនាបកណ្ដាលសីតុណ្ហភាពប្រមាណមាន26.5ទៅ20.0សេសីតុណ្ហភាពអតិបរមាមាន13.3ទៅ13.0សេនិងអាចមានភ្លៀងធ្លាក់រីប៉ាយពីតិចទៅបង្គួរក្នុង
សីតុណ្ហភាពអបអបរមាមានពី 23 ដល់ 28.5 អង្សាសេសីតុណ្ហភាពអតិបរមាមានពី 23.7 ទៅ 23.4 អង្សាសេនិងអាចមានភ្លៀងធ្លាក់រាយប៉ាយក្នុងកម្រិតពីតិចទៅបង្គួរ 3 បណ្ដាខេត្តនៅតំបន់មាត់សមុទ្រ សីតុណ្ហភាពអបអបរមាមានពី 23.6 ដល់ 23.0 អង្សាសេសីតុណ្ហភាពអតិបរមាមានពី 23.3 ដល់ 30 អង្សាសេអាចនឹងមានភ្លៀងធ្លាក់ពីមធ្យមទៅបង្គួរហើយរលកសមុទ្រអាចមានកម្ពស់ពី 0.25ទៅ 0.73ម៉ែត្រអាស្រ័យនឹងបានជម្រាបជូនខាងលើសូមសាធារណជនជ្រាបជាព័ត៌មាននៅបង្ការការប្រុងប្រយ័ត្នចំពោះបាតុភូតផ្គររន្ទះនិងខ្យល់កន្ត្រាក់ ដែលអាចកើតមាននៅផ្នែកមួយចំនួននៃបណ្ដាខេត្តស្ថិតនៅតំបន់វាទំនាបភាគឦសានចា៎អញ្ចឹងនេះគឺជាសេចក្តីជូនដំណឹងចា៎ស្ដីពីអាកាសធាតុរបស់ក្រសួងធនធានទឹកនិងអូតូនិយមដូច្នេះហើយបងប្អូនដែលបានដឹងដំណឹងនេះហើយចា៎ក៏សូមធ្វើការចែកចាយបន្តចា៎ហើយក៏ដូចជាមានការប្រុងប្រយ័ត្នទាំងអស់គ្នាផងដែរចា៎ណាមួយរដូវនេះក៏ជារដូវបុណ្យកាន់បិណ្ឌអញ្ចឹងហើយក៏សូមឲ្យបងប្អូនចា៎ ធ្វើដំណើរប្រកបទៅដោយសុខសុវត្ថិភាពជាពិសេសគឺទាក់ទងទៅនឹងអាកាសធាតុចាសសូមមានការប្រុងប្រយ័ត្នឲ្យបានជាប់ជានិច្ចចាសអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងព័ត៌មានទាក់ទងទៅនឹងចាសអាកាសធាតុក្នុងប្រទេសកម្ពុជាយើងចាប់ពីថ្ងៃទី 9 ដល់ថ្ងៃទី 15 ខែកញ្ញាឆ្នាំ 2020តែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដាននិងទស្សនារបស់អស់លោកអ្នកជួបជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត